អត់ដឹងនិយាយអីគ្រាន់ដឹងថាពេលហ្នឹងកំពុងតែចង់កាត់ខោអាវមួយសម្រាប់ពាក់ដើរលេងបែបល្ងាចឡើងទៅញ៉ាំអីឬក៏ពាក់ទៅធ្វើការប៉ុន្តែមិនដឹងថាចេញមកលទ្ធផលរូបរាងបែបណាទេចាំមើលបងប្អូនគ្នាសំខាន់ឥឡូវមេឃកំពុងតែភ្លៀងទៀតហើយជីវិតជាងដេមួយថ្ងៃមួយថ្ងៃសម្លឹងតែមកចូលនឹងក្រណាត់ម្រាមដៃកាន់តែមកចូលនឹងកន្ត្រៃដឹងថ្ងៃណាបានសរសើរកាន់ដៃនឹងគេទេនេះដេអាវវីដេអូនេះទៅជាបញ្ចូលសលេងគិតរឿងសង្សារអីហ្នឹងធម្មតាទេបើយើង single យូរពេកចឹងឯងចាំមើលអ្វីដែលយើងធ្វើហើយអ្នកគ្នាស្ដាប់យល់ខ្ញុំនិយាយអត់ឬមិនដឹង ឯងតែសំខាន់ឥឡូវវីដេអូនេះគឺខ្ញុំដេអាវពាក់ទៅដើរលេងមើលកុនតែម្ចាស់អត់តបានពាក់ទេលោហើយហើយស្អាតខ្លាំងចា size XS ព្រោះម្ចាស់ XS អរគុណ bye bye.